ដែលជាប៉ុនប្រច័ន្ទសុខរីសូថ្ងៃនេះតែក្រែងលោលោកឪពុកអ្នកម្ដាយមានកម្មពីវិរិយសត្វតូចសត្វធំសត្វទ្វេបាទចតុបាទសត្វជាសត្វលូនសត្វជើងពីរជើងបួនជើងតិចជើងស្នែងអត់ស្នែងក្រែងលោលោកអ្នកដែលមានគុណការវិន័យកម្លាំងមានខំធ្វើការរស់ស៊ីចិញ្ចឹមកូនមែនអត់មានយងណាមានបាក់ដោយសារចិញ្ចឹមកូនដែលណាខំរស់ស៊ីយ៉ាប់ណាស់នុយណាស់បាក់កាប់សម្រាប់ការកកឧតនសមាធិសើក៏កេងកឹកកឹកប្រឡំបាទសាងបាបកម្មណាមួយដោយសារកូនទេណាឥឡូវកូនបានតបស្នងសងគុណចំពោះអ្នកមានគុណហើយឥឡូវកម្មពីវិរិយទាំងឡាយធន់នៃស្រែលព្រះលេខុនព្រះគុណនៃស្រែលព្រះណាចង់ស្រែលឆ្លើយដល់អស់គ្នាមិនមែនមានតែអ្នកនៅក្នុងសពតទាំងទេអូក្នុងសពតក៏ចពត្រឡប់ក្នុងសពតបានអ្នកនៅក្នុងចពបាទអេចឹងស្រែលដល់អស់គ្នានឹងបានអំណាចចាត់សុខរីសោហ្នឹងមិនមែនស្រងមិនមែនយងតែអ្នកម្ចាស់ប៉ុនទេយងតែអ្នកសុខតែពុកដល់អស់ណាមាននិស័យបានមកចូលប៉ុន12,000 1,000 2,000បានមកជួយថាជួយស្រែកហ្នឹងសឹកប្របានដល់អស់គ្នាណាអ្នកនៅតាមគុំជែកស្រែកពីគុំជែកមកក៏បានដែរមិនយ៉ាងញញងណាបាទនេះខ្លាំងញញសូមដោះគួរ10ដង100ដងទៅទៀតបាទអញ្ចឹងនៅក្នុងកណ្ដាលវិញគាត់នេះគុណនៃស្រែលស្រែលឯធម្មនគុណនៃស្រែលស្រែលឯធម្មនពិតជាស្រែលណាហ៎ពិតជាស្រែលមែនណាពិតជាស្រែលមែនណាណាមោទនីលើកទី1កន្លងផុតទៅហើយនេះអំណាចចន្ទសុខរីសូនដែលមិនស្លាប់ក្នុងអកាលមរណៈបាទដោយសារអំណាចនៃវិន័យកិច្ចវិន័យកម្មបាទពិធីកិច្ចពិធីកម្មរបស់បុរាណអាចារ្យលោកធ្វើបែបនេះឯងទេណាផងអ្នកណាជឿមកជឿក៏ហីយោមែនទេញញោមណាប៉ុន្តែពិធីកិច្ចពិធីកម្មរបស់បុរាណអាចារ្យធ្វើយ៉ាងនេះដើម្បីផ្ដាច់អារម្មណ៍ផ្ដាច់ជីវិតផ្ដាច់ព្រលឹងតែយើងជាប់ទំពាក់នឹងគ្រឿងសៅហងបាបកម្មណាមួយឲ្យវាផ្ដាច់អស់ពីក្នុងខាងសន្តានយ៉ាងនេះឯងចឹងក្រៃលោកមានបំណងតែយើងនៅតាមផ្លូវគោកផ្លូវអាកាសផ្លូវទឹកជាដើមក្រៃណាហើយតែជើងកងអ្នកប្រមបៀតទៀនបំមាប៉ះពាល់ដល់អាយុរាងកាយតែលោកអ្នកទាំងឡាយឥឡូវអបអរសាទរញាតិឆ្ងាញ់ណាអូខ្ញុំអត់ចេះអត់ចេះនេះហើយអត់ចេះចេះស្អាតអត់ចេះស្អុយទេអ្នករូបនេះស្អុយហ่าមែនហ្នឹងញញុំណោះអញ្ចឹងទុករូបនោះឲ្យនៅថែអាសាកូនចៅចឹងមែនណាបាទអត់យកទៅណាទេណាត្រមហ្នឹងហ่าទឹកបកកហ្នឹងហ่าបាទចាំប្រោគ្រាចឹងណាបាទបើចង់បានរូបលោកតាលោកយាយអ្នកមានគុណទាំងអស់ហ្នឹងយករូបហ្នឹងកោទៅចោះចឹងណាទឹកបកកហ្នឹងណាទឹកបកកដៃកម្មពីវិរិយទុកសារក្នុងស្រីតណៃសួរជាក្នុងលើកទី2ធននេះស្រែលព្រះរាជមន្តគុណនៃស្រែលព្រះរាជមន្តគុណនៃស្រែលព្រះរាជមន្តគុណនៃស្រែលអរគុណទាំងនេះអបស្ដែងចិត្តវាសត្វលូនសត្វដេកសត្វតាសត្វហើរលើកលែងអាកាសជាដើមក្តីក្រែងលោកលោកអ្នកដែលមានគុណពីមុនមកបានបំបាត់គេតន់ទៅលើសត្វតូចសត្វធំឲ្យបាក់ជាប់ក្រងគ្រាសត្វប្រកបវិចង់មកចង់កាត់ចង់ពីយាជីខ្វាយទៅជាកម្មនិមិត្តបាទដោយបាបកម្មក្រោយហើយសូមអ្នកស្រាប់ឲ្យបានច្បាស់មានលោកអាចារ្យទាំង9បានច្រកទាំង9គឺថាបណ្ដាប្រលោកទាំង9ក្តីសូមបើទាគេសូមតកម្មករណីជាកសិនស័ក្តិសិទ្ធិបយុមរៀងបយុមមកបាទបកម្មជាកសិនស័ក្តិសិទ្ធិដល់គុកសោករូបភ័យកម្មវិរៀងទាំងអស់នោះធ្ងន់ហើយស្រែលស្រែលឯងមិនសួរតែកថាស្រែលសួរខ្លាំងកថាស្រែលពិតជាស្រែលមែនហ្នឹងណាស្រែល
ទុកសោករួមໄປពិតជាស្រាលណែនងជឿជាចាជាមកឲ្យនងណាបាទជាពជាដែរណាជាពលៀងជាពលៀងណាបាទឥឡូវជាឲ្យទុកសោករួមໄປទាំងអស់ពិតជាជាទៅណាបាទឡើងរៀនស្អីមកឡើងរោស៊ីមានបានទេមិនមានបាទមានផងហោទៀតអើបើមានបានហើយរៀនស្អីឡើងហើយទុកសោករួមໄປកម្មវិធីរៀនទាំងឡាយ